មុន Galilei ទ្រឹស្ដីវិទ្យាសាស្ត្រមានមូលដ្ឋានគ្រឹះឈរលើសេចក្តីបង្រៀននៃទស្សនវិទូក្រិកតាំងពីប្រមាណជា 2000 ឆ្នាំមុនជាពិសេសគឺ Aristotle គឺជាកូនសិស្សរបស់ Platon ក៏ប៉ុន្តែខុសពី Platon និងទស្សនវិទូក្រិកជាច្រើនផ្សេងទៀតដែលផ្ដោតការសិក្សាទៅលើទស្សនវិជ្ជាខាងផ្នែកអរូបី Aristotle វិញផ្ដោតទៅលើទស្សនវិជ្ជានៃធម្មជាតិគឺផ្ដោតទៅលើអ្វីៗដែលគេអាចមើលឃើញជាក់ស្ដែងទ្រឹស្ដីរបស់ Aristotle ត្រូវបានបង្កើតឡើងចេញពីការសង្កេតការទាញហេតុនិងផលទៅតាមតក្កវិជ្ជាដែលគេអាចចាត់ទុកថាជាទ្រឹស្ដីវិទ្យាសាស្ត្រក៏ប៉ុន្តែទោះជាយ៉ាងណាទ្រឹស្ដីវិទ្យាសាស្ត្រនេះនៅតែមានជាប់ឥទ្ធិពលខ្លះពីទស្សនវិជ្ជាអរូបីនិងជាពិសេសគឺខ្វះការធ្វើពិសោធន៍ជាក់ស្ដែងដើម្បីផ្ទាល់ផ្ទាល់នេះគឺជាវិទ្យាសាស្ត្រនៃសម័យបុរាណអ្វីៗត្រូវប្រែប្រួលចាប់តាំងពីសម័យកាល Galilei នៅថ្ងៃមួយនៅក្នុងអំឡុងឆ្នាំ 1581 Galilei នៅជានិស្សិតផ្នែកវិទ្យាសាស្ត្រនៅសាកលវិទ្យាល័យ Pisa នៅឡើយ Galilei បានលើកក្បាលឡើងសម្លឹងមួយទៅលើឃើញជាងកំពុងជួសជុលចង្កៀងដែលគេចងព្យួរនៅលើពីដានក្រោយពីជាងលែងដៃចង្កៀងនោះក៏ចាប់ផ្ដើមយល់ចុះយល់ឡើងនៅក្នុងពេលដែលមនុស្សជាច្រើនផ្សេងទៀតដើរហួសទៅដោយមិនខ្ចីរវល់ចាប់អារម្មណ៍ Galilei វិញឈរសង្កេតមើលដោយហ្មត់ចត់ហើយចាប់ផ្ដើមវាស់ចង្វាក់នៃរំយោលរបស់ចង្កៀងដោយប្រើជីពចររបស់លោកធ្វើជាគោលតាមរយៈការវាស់ស្ទង់នេះ Galilei បានសង្កេតឃើញរឿងចម្លែកមួយដែលផ្ទុយពីអ្វីដែលគេធ្លាប់គិតពីមុនជាទូទៅគេគិតថាបើសិនជាគេចងព្យួរវត្ថុមួយឲ្យយល់ចុះយល់ឡើងពីដំបូងការយល់ពីម្ខាងទៅម្ខាងមានចម្ងាយវែងហើយបន្តិចម្ដងចលនានៃរំយោលនេះមានកាន់តែខ្លីទៅហើយការយល់ពីម្ខាងទៅម្ខាងក៏ត្រូវប្រើថេរវេលាកាន់តែតិចទៅរហូតដល់ចំណុចមួយវត្ថុនេះត្រូវឈប់យល់ទាំងស្រុង Galilei វិញបានសង្កេតឃើញថាចង្កៀងដែលគេចងព្យួរនៅលើពីដាននោះពិតមែនតែមានចលនារំយោលពីដំបូងវែងហើយក្រោយមកយល់កាន់តែខ្លីទៅប៉ុន្មានក៏ប៉ុន្តែថេរវេលានៃរំយោលនីមួយគឺពេលវេលាដែលត្រូវប្រើក្នុងការយល់ពីម្ខាងទៅម្ខាងគឺនៅថេរដដែលចាប់តាំងពីដើមដំបូងរហូតដល់ពេលដែលចង្កៀងនោះយល់កាន់តែខ្លីរហូតជិតដល់ឈប់យល់ទាំងស្រុងពេលទៅដល់បន្ទប់ស្នាក់នៅវិញ Galilei ចាប់ផ្ដើមធ្វើពិសោធន៍ឡើងវិញដើម្បីផ្ទៀងផ្ទាត់ឲ្យបានច្បាស់លាស់នៅអ្វីដែលលោកបានសង្កេតឃើញក្រោយពីបានពិសោធន៍ជាច្រើនលើកដោយប្រើគ្រប់រូបភាព Galilei បានទាញនូវសេចក្តីសន្និដ្ឋានជាចុងក្រោយមួយថាការយល់ពីម្ខាងទៅម្ខាងនៃវត្ថុមួយមានថេរវេលាថេរជានិច្ចតាំងពីពេលដែលវត្ថុនោះយល់ខ្លាំងរហូតដល់ចលនារំយោលមានកាន់តែខ្លីជិតជប់យល់ទាំងស្រុងនៅពេលនោះ Galilei ដែលមានវ័យមិនទាន់បាន20ឆ្នាំផងបានបង្កើតនូវទ្រឹស្ដីបត់នៃគណិតវិទ្យាដ៏សំខាន់មួយដែលគេហៅថាទ្រឹស្ដីបត់នៃរំយោលទ្រឹស្ដីបត់ដែលកើតចេញពីការសង្កេតនិងផ្ទៀងផ្ទាត់ដោយធ្វើការពិសោធន៍ហើយជាទ្រឹស្ដីដែលត្រូវបានគេយកមកធ្វើជាមូលដ្ឋាននៅក្នុងការបង្កើតឧបករណ៍ដ៏សំខាន់មួយនៅក្នុងការប្រើប្រាស់ជាប្រចាំថ្ងៃគឺនាឡិកាយន្តនៅក្នុងឆ្នាំ 1589 Galilei គឺជាសាស្ត្រាចារ្យគណិតវិទ្យានៅសាកលវិទ្យាល័យ Pisa ដែលជាសាកលវិទ្យាល័យប្រកាន់នូវគំនិតអភិរក្សនិយមដោយរាល់ការបង្រៀនទាំងអស់តែងតែគោរពយ៉ាងខ្ជាប់ខ្ជួនទៅតាមទ្រឹស្ដីវិទ្យាសាស្ត្ររបស់ Aristotle Galilei វិញដែលតាំងពីក្មេងមកតែងតែមានគំនិតបះបោរចោទសួរមិនចេះតែជឿទៅតាមគេថាបានលើកឡើងនូវគំនិតមួយចំនួនដែលផ្ទុយពីការបង្រៀនរបស់ Aristotleនៅក្នុងនោះមានទ្រឹស្ដីមួយដែលគេតែងតែលើកយកមកនិយាយច្រើនគឺទាក់ទងទៅនឹងទម្លាក់សេរី
យោងតាមទ្រឹស្ដីរបស់អារីស្តូតវត្ថុមួយធ្លាក់ចុះក្នុងល្បឿនលឿនឬយឺតគឺវាអាស្រ័យលើទម្ងន់របស់វាមានន័យថាវត្ថុដែលមានទម្ងន់ធ្ងន់ធ្លាក់ចុះលឿនជាងវត្ថុដែលមានទម្ងន់ស្រាល Galilei វិញយល់ឃើញដោយស្រឡះពីអារីស្តូតដែលលើកឡើងថាល្បឿននៃការធ្លាក់នៃវត្ថុមួយមិនអាស្រ័យនឹងទម្ងន់របស់វានោះទេឬអាចនិយាយបានម្យ៉ាងទៀតថាគ្រប់វត្ថុទាំងអស់ធ្លាក់ក្នុងល្បឿនស្មើគ្នាបើទោះបីជាវត្ថុនោះធ្ងន់ឬក៏ស្រាលក៏ដោយដើម្បីផ្ទៀងផ្ទាត់បញ្ជាក់ពីទ្រឹស្ដីនេះ Galilei បានធ្វើការពិសោធន៍ជាក់ស្ដែងដែលបានយកវត្ថុពីរមានរាងជាស្វែដូចគ្នាក៏ប៉ុន្តែមានទម្ងន់ខុសគ្នាដល់ទៅ10ដងយកទៅទម្លាក់ពីលើកំពូលពំត្រេតពីសាការពិសោធន៍បានបង្ហាញថាវត្ថុទាំងពីរនេះបានធ្លាក់ចុះទៅដល់ដីក្នុងពេលតែមួយដែលជាការបញ្ជាក់ថាវត្ថុទាំងពីរនេះបើទោះបីជាមានទម្ងន់ខុសគ្នាស្រឡះក៏ប៉ុន្តែធ្លាក់ចុះក្នុងល្បឿនស្មើគ្នាក៏ប៉ុន្តែបើទោះបីជាយ៉ាងនេះក៏ដោយគេនៅតែមិនជឿលើទ្រឹស្ដីរបស់ Galilei ដោយសារតែគេគិតថាទ្រឹស្ដីដែលបន្សល់ទុកដោយអារីស្តូតអស់រយៈពេល 2000 ឆ្នាំមកហើយនោះគឺមានលក្ខណៈសមហេតុសមផលច្រើនជាងពីព្រោះបើគិតទៅតាមស្ថានភាពជាក់ស្ដែងដុំដែកហើយនឹងដុំសម្លៃគឺវាមិនអាចធ្លាក់ចុះក្នុងល្បឿនស្មើគ្នាបាននោះទេជាការពិតនៅក្នុងភាពជាក់ស្ដែងបើសិនជាគេទម្លាក់ដុំដែកនិងដុំសម្លៃក្នុងពេលតែមួយដែកប្រកាសជាធ្លាក់ចុះក្នុងល្បឿនលឿនជាងដុំសម្លៃក៏ប៉ុន្តែ Galilei បានអះអាងថាដុំសម្លៃធ្លាក់ចុះក្នុងល្បឿនយឺតជាងដុំដែកគឺដោយសារតែទទួលឥទ្ធិពលពីកម្លាំងខាងក្រៅឬមានដូចជាខ្យល់និងកម្លាំងកកិតនៃបរិយាកាសរបស់ភពផែនដីបើតាម Galilei ប្រសិនបើគ្មានខ្យល់និងបរិយាកាសទេនោះដុំដែកហើយនឹងដុំសម្លៃប្រកាសជានឹងត្រូវធ្លាក់ចុះក្នុងល្បឿនស្មើគ្នាជាមិនខានក៏ប៉ុន្តែនៅពេលនោះ Galilei មិនមានវិធីអ្វីដែលអាចធ្វើពិសោធន៍ក្នុងទីកន្លែងដែលគ្មានបរិយាកាសដើម្បីធ្វើការបញ្ជាក់ពីទ្រឹស្ដីរបស់លោកបាននោះទេរហូតដល់ប្រមាណជា400ឆ្នាំក្រោយមកនៅថ្ងៃទី2ខែសីហាឆ្នាំ1572ទ្រឹស្ដីរបស់ Galilei ត្រូវបានគេបញ្ជាក់តាមរយៈការធ្វើពិសោធន៍មួយនៅក្នុងអំឡុងបេសកកម្មអាប៉ូឡូទី15ទៅកាន់ព្រះច័ន្ទដែលជាទីតាំងគ្មានខ្យល់និងគ្មានបរិយាកាសនៅពេលនោះអវកាសយានិកអាមេរិកឈ្មោះ David Scott ឈរនៅលើដីព្រះច័ន្ទដែលម្ខាងកាន់ញញួរដែលម្ខាងទៀតកាន់ស្លាបអន្ត្រីរួចហើយលែងដៃទម្លាក់វត្ថុទាំងពីរក្នុងពេលតែមួយញញួរនិងស្លាបអន្ត្រីធ្លាក់ចុះក្នុងល្បឿនស្មើគ្នាប៉ះដីព្រះច័ន្ទក្នុងពេលព្រមគ្នាហើយបណ្ដាជនរាប់លានអ្នកដែលមើលការផ្សាយបន្តផ្ទាល់តាមទូរទស្សន៍នៅពេលនោះសុទ្ធតែបានមើលឃើញដោយផ្ទាល់ភ្នែកខ្លួនឯងថាទ្រឹស្ដីរបស់ Galilei កាលពី400ឆ្នាំមុនគឺពិតជាត្រឹមត្រូវពិតប្រាកដមែនពលគឺគ្រប់វត្ថុទាំងអស់មិនថាមានទម្ងន់ខុសគ្នាប៉ុណ្ណានោះទេគឺសុទ្ធតែធ្លាក់ចុះក្នុងអត្រាល្បឿនស្មើគ្នាទាំងអស់